បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលកំពុងតែមានវត្តមានចូលរួមទស្សនាក្នុងការ live ផ្ទាល់សម្រាប់តម្រុយឆ្នោតវៀតណាមរបស់ខ្ញុំបាទដែលចេញផ្សាយក្នុងព្រឹកថ្ងៃទី8ខែមករាឆ្នាំ2025បាទម្សិលមិញយើងចូលតែម៉ោង6ទេណាហើយចូលប៉ុស្តិ៍ A ទៀត39តែពិតខ្ញុំចង់ឲ្យចូលប៉ុស្តិ៍ក្រោមប៉ុន្តែម្សិលមិញម៉ោង4យើងអត់បានចាំទេហើយចាំម៉ោង6ចាំប៉ុស្តិ៍ A ទៀត39ដែលខ្ញុំបានដាក់ជូនចូលមកក្របយើងឃើញថា3ថ្ងៃនេះចូលតែម៉ោងអឺម្សិលថ្ងៃយើងបានចូលម៉ោង4តែម្សិលមិញយើងផុតម៉ោង4មួយថ្ងៃម្សិលមិញខ្ញុំដៅឲ្យចំម៉ោង4ប៉ុន្តែយើងនៅរំលងផ្លាត់ចូលម៉ោង6តែបានថ្ងៃនេះខ្ញុំខំមែនទែនខ្ញុំមិញសើតែអត់បានដេកទេព្រោះម៉ោងដែលពុកម៉ែបងប្អូនលេងច្រើនគឺម៉ោង4ហើយម៉ោងដែលខ្ញុំចង់ឲ្យចូលបំផុតគឺម៉ោង4ហើយថ្ងៃហ្នឹងគឺខ្ញុំត្រូវមើលលេខឲ្យបានច្បាស់លាស់ហើយឃើញថាយប់មិញពុកម៉ែបងប្អូនសួរតាក់ទងនឹងសេវាមួយអាទិត្យអញ្ចឹងដើម្បីថ្លឹងថ្លែងជូនពុកម៉ែបងប្អូនយើងដែលចូលលេងក្នុងមួយអាទិត្យហ្នឹងខ្ញុំរៀបចំតលេខស្អាតស្អាតក្នុងមួយអាទិត្យនេះបើមានខុសមានតែមួយថ្ងៃពីរថ្ងៃយ៉ាងច្រើនទេដោយរាប់ចាប់ពីថ្ងៃទី8ទី9 10 11និយាយទៅពីថ្ងៃទី8ទៅរហូតពេញមួយអាទិត្យទាំងទី8ទី9ទី10ទី11 12ទី13ទី14ដល់ថ្ងៃទី15ចឹងមួយអាទិត្យហ្នឹងរាប់ពីថ្ងៃទី8ហ្នឹងដល់ថ្ងៃទី15ចឹងតម្លៃពេញ20ម៉ឺនរៀលក្នុងមួយអាទិត្យហ្នឹងហើយលេខមានខុសតែមួយថ្ងៃពីរថ្ងៃទេអញ្ចឹងបងប្អូនដែលបង់ចូលលេងក្នុងលេខ VIP មួយអាទិត្យគឺតម្លៃ20ម៉ឺនរៀលដោយរាប់ចាប់ពីថ្ងៃទី8រហូតដល់ថ្ងៃទី15មួយថ្ងៃខ្ញុំជូន2វេនម៉ោង4មួយក្របនិងម៉ោង6មួយក្របហើយជាក្របពិសេសហើយក្នុងមួយអាទិត្យពេញហ្នឹងមានខុសតែមួយថ្ងៃពីរថ្ងៃទេហ្នឹងខ្ញុំជម្រាបជូនយើងត្រូវ5ថ្ងៃហើយតាក់ទងទៅនឹង account Facebook ខ្ញុំបានដាក់តាំងហ្នឹងហើយខាងក្រោយវីដេអូក៏ខ្ញុំបានដាក់តាំងមួយទៀតដែរតាក់ទងនឹងបងប្អូនម្សិលមិញគាត់ថាគាត់ chat ទៅអត់ចំលោកគ្រូហាអត់មែនហាអ្នកដែលធ្វើតម្រុយឆ្នោតផងឈ្មោះសាយឈៀនដូចគ្នាបងប្អូន chat ចំខ្ញុំបងប្អូនមើល account Facebook របស់ខ្ញុំដែលខ្ញុំបានដាក់តាំងមិញណានឹងវីដេអូដើរផុតទៅហើយហើយនៅខាងក្រោយវីដេអូមានមួយទៀតខ្ញុំខ្ញុំបញ្ជាក់ជូនអក្សរខ្មែរឈ្មោះសាយឈៀនហើយទាំង logo ផែនដីមូលមូលកម្ៅពណ៌ភ្លើងតិចទៀតពេលដែលវីដេអូដើរមកដល់ខ្ញុំនឹងជម្រាបជូនតាក់ទងនឹងសេវាមួយអាទិត្យគឺបងប្អូនបង់ចូលនៅក្នុងថ្ងៃនេះថ្ងៃទី8នេះហើយក្នុងតម្លៃ20ម៉ឺនហ្នឹងគឺទៅដល់មួយអាទិត្យពេញអញ្ចឹងពុកម៉ែបងប្អូនខ្លះមិនអត់ទេច្បាស់ជាសំបង់100000អញ្ចឹង100000ពុកម៉ែបងប្អូនខ្ញុំជូនអឺពាក់កណ្ដាលអញ្ចឹងបាទពុកម៉ែបងប្អូនខ្លះគាត់ខ្សត់ថវិកាច្បាស់ហើយបើជាមានពុកខ្ញុំធ្វើរាប់ឆ្នាំខ្ញុំដឹងហើយតែកម្មវិធីអឺមួយអាទិត្យពេញអញ្ចឹងលេខគាត់សុំអឺមិនគាត់សុំទេបើគាត់មានលុយគាត់អត់សូនសាញតែពេលគាត់អត់លុយខ្លះគាត់ក៏សុំបង់ពាក់កណ្ដាលបង់ពាក់កណ្ដាលខ្ញុំជូន3ថ្ងៃហ្នឹងណាបង់100000ខ្ញុំជូន3ថ្ងៃនិយាយអឺឲ្យខ្លីឲ្យចំឲ្យ3ថ្ងៃហើយ3ថ្ងៃហ្នឹងចំចំឲ្យបងប្អូនបើដាក់ពេញហើយបើជាថែម100000ទៀតឲ្យគ្រប់មួយអាទិត្យហើយអញ្ចឹងក្នុងលេខ VIP ក្នុងតម្លៃ200,000សម្រាប់មួយអាទិត្យហ្នឹងពុកម៉ែបងប្អូនអាចបង់100000ខ្ញុំទទួលពុកម៉ែបងប្អូនបង់ពាក់កណ្ដាលខ្ញុំជូន3ថ្ងៃទៅខ្ញុំថាអត់ដល់3ថ្ងៃទេលេខពុកម៉ែបងប្អូនបង់ពាក់កណ្ដាលថ្ងៃហ្នឹង100000រៀលចំថ្ងៃហ្នឹងបងប្អូនច្បាស់ជាដាក់បន្តហើយទោះថាអត់ចំទេបងប្អូនអត់បន្តតែបើចំលេខចំហើយពុកម៉ែបងប្អូនច្បាស់ជាបង់បន្តហើយហ៊ានទីទុកហ្នឹងមួយអាទិត្យ20ម៉ឺនរៀលហ្នឹងច្បាស់ជាមានបងប្អូនសុំបង់ពាក់កណ្ដាលហើយពាក់កណ្ដាលនោះចំល្ងាចហ្នឹងហើយបងប្អូននឹងដាក់ពាក់កណ្ដាលទៀតហើយអញ្ចឹងអឺអ្វីដែលបងប្អូនអឺចង់បានហ្នឹងគឺលេខចំបងប្អូនមិនមែនចង់សូនសាញទេលេខឲ្យខ្ញុំប្រឹងប្រែងយ៉ាងដែរលេខគឺខ្ញុំប្រឹងប្រែងអស់លទ្ធភាពដែលអាចរកលេខចំជូនពុកម៉ែបងប្អូនបានហើយចំខ្ញុំឡាយជម្រាបជូនថាចំខុសខ្ញុំជម្រាបជូនថាខុសគឺខ្ញុំសម្ដែងការស្មោះត្រង់នៅលើឡាយទាំងអស់ដោយព្រឹកថ្ងៃ7មករាម្សិលមិញខ្ញុំថាចំម៉ោង4អត់ នៅចាំ39ម៉ោង6ប៉ុស្តិ៍អាទៀតហើយបងប្អូនលេងកុំសូនសាញធម្មតាខ្ញុំចម្រាញ់ប៉ុស្តិ៍ឲ្យតិចមែនទែនហើយប៉ុស្តិ៍ដែលខ្ញុំដាក់បងប្អូនអាចដាក់បានច្រើនហើយប៉ុស្តិ៍ដែលរងពុកម៉ែបងប្អូននៅរងទីទួចទៅមើលយប់មិញខ្ញុំដាក់39ប៉ុស្តិ៍អាពុកម៉ែបងប្អូនសូនសាញហើយខ្ញុំថាភាគរយបណ្ដៅប៉ុស្តិ៍អាអញ្ចឹងបងប្អូនដែលលេងគឺបានចំអញ្ចឹងអរគុណថ្ងៃហ្នឹងខ្ញុំធ្វើតែ BCD ទេទាំងថ្ងៃទាំងយប់អត់មានប៉ុស្តិ៍អាទេម៉ោង4ក៏ BCD ម៉ោង6ក៏ BCD ហើយលេខនឹងចំល្អថ្ងៃហ្នឹងខ្ញុំយកចំម៉ោង4ឲ្យបានអញ្ចឹងតំណែងតំណងរបស់ខ្ញុំគឺ account Facebook សាយឈៀនហើយមកមួយទៀតគឺឈៀនសាយហើយលេខ Telegram លេខ096 322 1474អញ្ចឹងទាំង logo ផែនដីមូលមូលកម្ៅពណ៌ភ្លើងខ្ញុំជម្រាបជូនលេខ VIP បង់ចូលនៅក្នុងថ្ងៃហ្នឹងមួយអាទិត្យតម្លៃតែ200,000រៀលទេពុកម៉ែបងប្អូនអាចបង់ពាក់កណ្ដាលបានក្នុងតម្លៃ100,000រៀលនេះចឹងអរគុណច្រើនថ្ងៃហ្នឹងខ្ញុំនឹងយកចំជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានស្នាមញញឹមឲ្យបាននៅម៉ោង4កន្លះនៅក្នុងថ្ងៃហ្នឹងគោរពអរគុណច្រើនហើយបន្ទាប់ពីចាប់ live ទៅខ្ញុំនឹងចូលទទួលតំណែងតំណងពុកម៉ែបងប្អូនដែលចោះឈ្មោះមួយអាទិត្យក្នុងតម្លៃ100,000រៀលអាចបង់ពាក់កណ្ដាលបានក្នុងតម្លៃ100,000រៀលអរគុណទៅទៀតជួបគ្នាអរគុណច្រើនបាទ។